ចាប់ខ្លួននិងបញ្ជូនទៅកាន់ប្រទេសចិនលោកចិនស៊ីប្រធានក្រុមហ៊ុន Prince Holding Group ត្រូវបានគេជឿថាមានទ្រព្យសម្បត្តិសរុបរហូតទៅដល់60ពាន់លានដុល្លារនេះបើយោងទៅតាមកាសែតអាមេរិក Bloomberg ចេញផ្សាយនៅថ្ងៃទី9ខែមករាឆ្នាំ2026រដ្ឋអាជ្ញាអាមេរិកនៅខែតុលាឆ្នាំ2025បានរឹបអូសគ្រីបតូជាង127,000ដែលមានតម្លៃប្រហែលជា15,000លានដុល្លារពីគណនីដែលលោកចិនស៊ីគ្រប់គ្រងដោយចោទថាជាប្រាក់ឆបោកដូច្នេះតើ45,000លានដុល្លារដែលនៅសល់នោះនៅឯណារបាយការណ៍របស់ Bloomberg និងឯកសារតុលាការអាមេរិកបានបង្ហាញថាភាគច្រើននៃទ្រព្យ45,000លានដុល្លាររបស់លោកចិនស៊ីគឺមិនមែនជាសាច់ប្រាក់ទេនៅក្នុងនោះមានគម្រោងអភិវឌ្ឍឆ្នេរសមុទ្រ Bay of Light នៅខេត្តព្រះសីហនុមានតម្លៃ16,000លានដុល្លារទ្រព្យសម្បត្តិមួយចំនួនទៀតរបស់លោកចិនស៊ីត្រូវបានបង្កកនៅចក្រភពអង់គ្លេសដូចជាអាគារការិយាល័យតម្លៃជាង100លានផោននិងសិង្ហបុរីបានបង្កកទ្រព្យសរុបរបស់លោកចិនស៊ីជាង100លានដុល្លារដែរ Bloomberg រាយការណ៍ទៀតថាទឹកប្រាក់មួយចំណែកធំទៀតលោកចិនស៊ីបានប្រើវិធីសាស្ត្រលាងលុយកខ្វក់ហើយចែកចាយប្រាក់ទាំងនោះទៅតាមមូលនិធិផ្សេងផ្សេងរាប់ពាន់នៅទូទាំងពិភពលោករូបិយប័ណ្ណគ្រីបតូមួយចំនួនទៀតរបស់លោកចិនស៊ីអាចនៅតែត្រូវបានលាក់បាំងបាត់បង់ដែលការអនុវត្តច្បាប់បច្ចុប្បន្ននេះពិបាកវែករកឃើញ Bloomberg បន្តទៀតថាមួយចំនួនទៀតនៃទ្រព្យសម្បត្តិរបស់លោកចិនស៊ីទំនងជាបានបាត់ទៅវិញតាមរយៈការចំណាយនិងការខាតបង់នៅក្នុងមុខជំនួញទូរទស្សន៍សង្ហបុរី CNA បានរាយការណ៍ពីជីវិតរស់នៅដ៏ប្រណិតរបស់លោកចិនស៊ីលោកចាយប្រាក់ច្រើនសន្ធឹកសន្ធាប់ទៅលើរថយន្តទំនើបទំនើបទូកកំសាន្តឯកជននិងការប្រើប្រាស់សាច់ប្រាក់ដើម្បីជ្រៀតចូលទៅក្នុងបណ្ដាញនយោបាយការធ្លាក់ចុះនៃតម្លៃទ្រព្យសកម្មរបស់ក្រុមហ៊ុនរបស់លោកចិនស៊ីក្រោយការដាក់ទណ្ឌកម្មរបស់អាមេរិកនិងចក្រភពអង់គ្លេសក៏បានធ្វើឲ្យតម្លៃទ្រព្យសម្បត្តិរួមរបស់លោកថយចុះជាងមុនផងដែរយោងតាម CNN លោកចិនស៊ីអតីតឧកញ៉ាមានសញ្ជាតិកម្ពុជានិងអង់គ្លេសវ័យ39ឆ្នាំមានបណ្ដាញឆបោកដែលអាមេរិកហៅថាបណ្ដាញកាប់ជ្រូកជាង100នៅទូទាំងពិភពលោកភាគច្រើននៅអាស៊ីអាគ្នេយ៍មានពេលខ្លះលោកអាចឆបោកបានរហូតទៅដល់30លានដុល្លារក្នុងមួយថ្ងៃលោកត្រូវតុលាការអាមេរិកចោទពីបទលាងលុយកខ្វក់និងឧក្រិដ្ឋកម្មឆបោកតាមអនឡាញកាលពីខែតុលាឆ្នាំ2025បើទោះបីជាក្រុមហ៊ុន Prince Holding Group របស់លោកចេញមុខបដិសេធក៏ដោយលោកចិនស៊ីទទួលបានសញ្ជាតិកម្ពុជានៅឆ្នាំ2014និងត្រូវបានដកហូតសញ្ជាតិវិញនៅខែធ្នូឆ្នាំ2025មុនពេលចាប់ខ្លួនបញ្ជូនទៅប្រទេសចិននៅថ្ងៃទី6ខែមករាឆ្នាំ2026តាមសំណើរបស់អាជ្ញាធរចិនខ្ញុំរស់សុធាពី News Today NTTV យ៉ារ៉ាជីគុណភាពលំដាប់ពិភពលោកពីប្រទេសណ័រវេសផ្ដល់សារធាតុចិញ្ចឹមគ្រប់គ្រាន់បង្កើនទិន្នផលនាំចូលនិងចែកចាយស្របច្បាប់ដោយអង្គរគ្រីន។